អោកុលបុត្រអើយតាអ្នកភ្លេចហើយឬពុកខាងបតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងគ្រប់បងប្អូនជនជាតិមិត្តអ្នកស្ដាប់ជាទីរាប់អានមិញលើសំណួររបស់លោកពូម្នាក់នៅខេត្តព្រៃវែងគាត់សួរខ្ញុំថាតើដំណើរការនយោបាយរបស់ខ្ញុំសម្រាប់ប្រទេសជាតិនឹងតើទៅខាងណាខ្ញុំឆ្លៀតពេលបន្តិចសម្រាប់សំណួររបស់គាត់គឺថាខ្ញុំដូចខ្ញុំធ្លាប់និយាយយូរណាស់ហើយខ្ញុំថានៅពេលដែលយើងខំប្រឹងស្រែកថាខ្លួនយើងមានកាន់ដុំមាសហើយអ្នកដតីក៏គេស្រែកថាគេកាន់ដុំមាសអ្នកទាំងអស់គ្នាកាន់ដុំមាសទាំងអស់គ្នានៅពេលដែលម្នាក់ប្រឹងស្រែកប្រកបឱកាសថាខ្លួនកាន់ដុំមាសក្នុងពេលដែលប្រជាពលរដ្ឋមិនស្គាល់ថាអ្វីទៅជាដុំមាសនោះរូបរាងយ៉ាងម៉េចធាតុវាយ៉ាងម៉េចតើសាក់លបងយ៉ាងម៉េចឲ្យដឹងថាដុំមាសនោះក្នុងកៅភ្នែកអ្នកដែលមិនយល់ដុំមាសហើយនឹងកលៃនឹងគឺមានតម្លៃស្មើគ្នាគាត់អត់យល់អ្វីទាំងអស់គាត់អត់ដឹងអ្វីទាំងអស់រហូតដល់គាត់ខ្លាចនៅពេលដែលយើងនាំគ្នាស្រែកថាយើងជាអ្នកប្រជាធិបតេយ្យគេក៏គេស្រែកថាគេអ្នកប្រជាធិបតេយ្យនៅពេលដែលប្រជាប្រដ្ឋមិនយល់ថាស្អីទៅប្រជាធិបតេយ្យយើងជាអ្នកប្រជាធិបតេយ្យឬក៏គេជាជនផ្ដាច់ការវាមានតម្លៃក្នុងកៅភ្នែកគាត់ដូចតែគ្នាអញ្ចឹងជាទស្សនៈរបស់ខ្ញុំផ្ទាល់ខ្ញុំថាការបង្រៀនអប់រំប្រជាប្រដ្ឋឲ្យស្គាល់អំពីថាម៉េចទៅដល់មានសង្កេតរបៀបម៉េចម៉េចទៅគេហៅថាអ្នកប្រជាធិបតេយ្យពិតប្រាកដនោះខ្ញុំមិនបង្ខំស្រែកថាខ្ញុំជាអ្នកប្រជាធិបតេយ្យឬក៏ខ្ញុំជាអ្នកស្នេហាជាតិទេតែខ្ញុំបង្ខំខ្លួនខ្ញុំដើម្បីធ្វើកិច្ចការណាដែលនាំឲ្យប្រជាពលរដ្ឋយល់ថាម៉េចគេហៅថាប្រជាធិបតេយ្យម៉េចដែលហៅថាអ្នកផ្ដាច់ការនោះពេលនោះទីផ្សារជាទីផ្សារត្រឹមត្រូវយើងតម្រង់ការគិតរបស់ប្រជាពលរដ្ឋដែលពីដើមមកគិតខុសដោយសារឥទ្ធិពលនៃនយោបាយប្រជាពិធនោះវាធ្វើឲ្យការគិតធ្វើឲ្យផ្នត់គំនិតការយល់ដឹងរបស់ប្រជាពលរដ្ឋខុសទាំងអស់អំពីពីអំពីអត្តន័យអំពីទស្សនៈទូទៅអំពីសង្គមអីចឹងវាខុសទាំងអស់ជាអ្នកដែលប្រុងធ្វើនយោបាយដែលសច្ចរិតទៀងត្រង់ចាំបាច់បំផុតគឺត្រូវតែតម្រង់ការគិតរបស់ប្រជាពលរដ្ឋឲ្យត្រង់ផ្លូវសិនបើមិនអញ្ចឹងទេក្នុងកៅភ្នែករបស់អ្នកមិនយល់អ្នកល្អនិងអ្នកអាក្រក់មានតម្លៃស្មើគ្នាអានេះជាទស្សនៈរបស់ខ្ញុំហើយតិចទៀតយើងនឹងដឹងថាតើត្រូវទៅណាហើយបើបង្រៀនប្រជាពលរដ្ឋឲ្យចេះចែវទូកហើយតិចទៀតត្រូវតែធ្វើទូកមួយដើម្បីឲ្យប្រជាពលរដ្ឋចែវប៉ុន្តែបើប្រជាពលរដ្ឋមិនទៅអ្វីដែលមានការអាក់អន់ចិត្តសម្រាប់ខ្ញុំគឺថាបំណងល្អខ្ញុំត្រូវខកខានតែប៉ុណ្ណឹងប៉ុន្តែគ្រោះថ្នាក់ពិតប្រាកដមិនមែនខ្ញុំទេគឺរាជតែខ្ញុំនិយាយថាខ្ញុំជាគ្រូបង្រៀនគឺថាខ្ញុំធ្វើតែមេរៀនឲ្យល្អនិងហាត់ពត់លត់ដំខ្លួនដើម្បីឲ្យមានទេពកោសល្យក្នុងការបង្រៀនប្រជាពលរដ្ឋបង្រៀនសិស្សពេលណាសិស្សគាត់មិនទៅមិនមកពីផ្ទះមករៀនមិនមែនជាកំហុសរបស់ខ្ញុំទេហើយបើខ្ញុំចង់មានបំណងដើរប្រមូលសិស្សមកពីផ្ទះក៏ធ្វើវាមិនរួចព្រោះសិស្សច្រើនលើសមត្ថភាពដែលខ្ញុំអាចធ្វើបានងាកមករឿងជនផ្ដាច់ការនិងជនប្រជាធិបតេយ្យខ្ញុំថាខ្ញុំបានបកស្រាយច្រើនហើយយើងនឹងសង្កេតមើលពីរឿងហ្នឹងទៅពីរឿងជនផ្ដាច់ការហើយនឹងបងប្អូនត្រូវដឹងពីរបបផ្ដាច់ការនិងរបបប្រជាធិបតេយ្យរបបឬក៏លទ្ធិប្រជាធិបតេយ្យឬលទ្ធិផ្ដាច់ការពុំមែនជាមនុស្សទេវាជាប្រព័ន្ធការងារប្រព័ន្ធដឹកនាំលទ្ធិប្រជាធិបតេយ្យគឺជាប្រព័ន្ធដឹកនាំមួយដែលផ្ដល់អំណាចទៅឲ្យរាជដែល
ផ្ដល់អំណាចផ្ដល់អំណាចទាំងគឺប្រព័ន្ធច្បាប់ហ្មងបោះដីរាសតម្លាក់ដីរាសដល់ពេលអំណាចប្រមូលផ្ដុំប្រព័ន្ធការងារមួយដែលជាទិសេមកថាចវាយខេត្តត្រូវតតែងតាំងដោយនាយករដ្ឋមន្ត្រីចវាយក្រុងត្រូវតតែងតាំងដោយនាយករដ្ឋមន្ត្រីអានឹងឲ្យប្រព័ន្ធការងារប្រព័ន្ធដឹកនាំបែបប្រជាដែលខ្ញុំថាប្រជាពលរដ្ឋមានភារកិច្ចពីរនោះណាផ្ដួលរំលំរបបផ្ដួលរំលំផ្ទះចាស់ឲ្យត្រូវកសាងផ្ទះថ្មីតែប្រជាពលរដ្ឋខ្មែរក្នុងអតីតកាលចេះតែផ្ដួលរំលំផ្ទះចាស់ទេប៉ុន្តែមិនដឹងកសាងផ្ទះថ្មីរបៀបម៉េចទេតនឹងតែខ្ញុំដឹកដៃប្រជាពលរដ្ឋណែនាំបង្ហាញជាតម្រុយថាយើងគួរត្រួតពិនិត្យមើលអ្នកថ្មីផងបើមិនចឹងចេញពីមាត់ខ្លាទៅចូលឯមាត់កពើចំពោះអ្នកប្រជាធិបតេយ្យនិងអ្នកផ្ដាច់ការវិញអ្នកនេះគឺបុគ្គលជាមនុស្សអញ្ចឹងបងប្អូនបានអីសង្កល់ដូចខ្ញុំនិយាយមិនចឹងថាបុគ្គលដែលមានលក្ខណៈជាមនុស្សអត្តនោម័តសម្រាប់តែឯងកុំចេះអានឹងគឺជនប្រជាហើយបងប្អូនមើលគ្រប់គណៈបកទៅបងប្អូនសង្កេតទៅតើអំណាចសម្រេចទៅលើនៅណាបើថាមេបកទៅនៅក្រៅប្រទេសទៅនៅតាមមេបកនោះគ្រប់តែគ្នាទាំងអស់តែអញ្ចឹងហើយបងប្អូនថាយើងជាអ្នកប្រជាធិបតេយ្យល្មិចទៅអ្នកប្រជាធិបតេយ្យនោះហើយជាតិប្រជាហ្នឹងវាស៊ីសងកម្រិតនៃជនប្រជាហ្នឹងវាស៊ីសងទៅលើភាពអត្តនោម័តហ្នឹងតើគាត់អត្តនោម័តយ៉ាងណាបើគេមកប៉ះចំពីមុខគាត់ត្រូវតែកំចាត់ចេញហើយសួរមើលតណបកទាំងអស់ដែលកាន់អំណាចសពថ្ងៃនោះយ៉ាងមិនខ្លះមានតូចស៊ីតាមតូចមានធំស៊ីតាមធំមិនទាន់មានអំណាចដល់ប្រជាប៉ុណ្ណឹងហើយសម្រាប់អត្តនោម័តប៉ុណ្ណឹងហើយចុះតំមថាមានអំណាចទៀតពាក្យថាជាអ្នកប្រជាធិបតេយ្យនេះគឺមនុស្សបងប្អូនមិនមែនបងប្អូនសង្កត់ថាអ្នកប្រជាធិបតេយ្យគឺជាអ្នកដែលជួយឈឺឆ្អាលប្រជាប្រដ្ឋជាអ្នកដែលដឹងសុខទុក្ខប្រជាប្រដ្ឋនោះមែនទេជនផ្ដាច់ការដូចលីខាន់យូនៅសិង្ហបុរីគាត់មានគេហៅអ្នកផ្ដាច់ការភឺស្វាងនោះណាគាត់មានទស្សនៈវិស័យត្រឹមត្រូវគាត់ថាការឲ្យប្រជាប្រដ្ឋជាអ្នកសម្រេចនេះគាត់ថាបើប្រជាប្រដ្ឋមានចំណេះដឹងតិចដូចឥណ្ឌាអញ្ចឹងណាឥណ្ឌាជាប្រទេសប្រជាធិបតេយ្យហ្នឹងប៉ុន្តែគាត់គេសម្រេចថាហោយកភ្នំនឹងអភិវឌ្ឍគេឲ្យប្រជាប្រដ្ឋសម្រេចប្រជាប្រដ្ឋថាអត់ទេអត់អភិវឌ្ឍទេភ្នំនឹងពួកអីថាមានខ្ញុំជឿពូនអតីតទេខ្ញុំអតីតទេពូនដល់តែអញ្ចឹងគេឲ្យសម្រេចគាត់ថាអត់អភិវឌ្ឍឃើញទេមតិពាក្យច្រើនគ្រាន់តែជាមតិឈ្នះទេមិនមែនជាមតិត្រឹមត្រូវទេដល់អញ្ចឹងលីខាន់យូគាត់ថាបើនៅក្នុងស្រុកមួយដែលប្រជាប្រដ្ឋមិនទាន់អភិវឌ្ឍផ្នែកផ្នត់គំនិតទេការដឹកនាំតាមរបៀបប្រជាធិបតេយ្យគ្រោះថ្នាក់ណាស់ក៏ប៉ុន្តែនៅក្នុងស្រុកខ្មែរយើងប្រទេសខ្មែរយើងនេះណាលទ្ធិប្រជាធិបតេយ្យនឹងគឺគេសញ្ញារួចហើយគេទទួលព្រមរួចហើយកិច្ចព្រមព្រៀងទីក្រុងប៉ារីសដូច្នេះយើងអត់មានគិតថាតើយើងត្រូវត្រឡប់ក្រោយទៅទៅជាឆាតាប្រជាប្រដ្ឋយើងមានការយល់ដឹងឬក៏ដឹកនាំតាមរបៀបផ្ដាច់ការឬរបៀបប្រជាធិបតេយ្យទេយើងគ្រាន់តែគិតថាបើយើងព្រមទទួលយកលទ្ធិប្រជាធិបតេយ្យហើយធ្វើមិនឲ្យត្រូវកុំឲ្យគ្រាន់តែរកជនផ្ដាច់ការដែលស្នេហាជាតិដែលធ្វើឲ្យប្រជាប្រដ្ឋនឹងត្រូវបានគេបោកប្រាស់ទៀតបន្លំទៀតតែខ្ញុំនិយាយថាយើងមិនស្រ័យថាខ្លួនយើងជាអ្នកប្រជាធិបតេយ្យឬអ្នកស្នេហាជាតិទេប៉ុន្តែយើងពន្យល់ប្រជាប្រដ្ឋឲ្យយល់ថាម៉េចប្រជាធិបតេយ្យនិងម៉េចជាអ្នកស្នេហាជាតិនិយាយពីរឿងអ្នកដឹកនាំវិញបងប្អូនអានឹងក៏ជាពាក្យមួយដែលគេប្រើនៅក្នុងប្រទេសគេដែរប្រទេសប្រជាធិបតេយ្យដែរឥឡូវនេះខ្ញុំសូមអនុញ្ញាតទទួលទូរស័ព្ទពីបងប្អូនជាប្រជាសិនបាទ Hello Hello ជំរាបសួរបាទបាទជំរាបសួរអឡូបានលើកហៅទូរស័ព្ទមកខាងនេះអាចជម្រាបឈ្មោះបានទេបាទបាទនឹងខលទៅពីខាងកូនខាងទៅជឿឈ្មោះសក្តាបាទលោកសក្តាបាទបាទជាប្រធានខ្ញុំសូមកាត់តែមកគុំប្រកាន់ណាព្រះអង្គដែលកំពុងតាមបានស្ដាប់កម្មវិធីអង្គការអង្គការបំបានអភិវឌ្ឍខ្ញុំសូមជម្រាបសួរដល់បងប្អូនមិត្តភក្តិកម្មវិធីនឹងបាទជាបទខាងនេះនិយាយអំពីប្រយោគទីនៃទីនឹងនៃរបស់ទីពីតតៃបច្ចាថានឹងអ្នកពីតតៃឬក៏អ្នកដំណងអ
មិនមិនពីស្បែកទេខ្ញុំឃើញវាខ្លួនបានបាក់ស្រាយចំពេញតើខ្ញុំស្ទើរតែមិនបាក់ស្រាយខ្លាំងទេតែទុកប៉ុន្តែខ្ញុំសូមនាំអារម្មណ៍អំអន់មិនដាច់នឹងឲ្យយល់ថារបៀបមើលទម្រង់មនុស្សអ្នកជាតៃទីមនុស្សបីដូចក្នុងខ្លួនឆ្នាំបាក់ស្រាយមិនមិនអញ្ចឹងគឺមនុស្សប្រព័ន្ធស្រត់ដល់បាញ់មិនដែរតែវិញ្ញាណទីនឹងដើម្បីរោគរោគមនុស្សរោគប្រព័ន្ធប្រព័ន្ធអត្តពន្ធជាតៃហើយមានដាក់ជាតៃបានតាមរបៀបណាបើតាមរបស់ខ្ញុំងាយមើលទេស្បតាមលោកដាក់ស្ដាយនិយាយណានិយាយថាវិបត្តិរបស់ខ្មែរវិបត្តិរបស់ប្រជាពលរដ្ឋខ្មែរគឺវិបត្តិបាត់បង់អំណាចទី3រៀសទៅហើយតែអំណាចទៅណាអំណាចទៅប្រគមតំណែងម្នាក់នោះដូចជានិយាយអំដីចាត់ចែងមកប្រទេសតែម្នាក់ឯងតាំងពីក្មេងសក្កហមក្តីនេះក្មេងទីកំក៏យកទៅទៅទៀតដែរអានោះតែការប្រមុខអំណាចពាជាគ្រប់ស្ថាប័នទាំងអស់អានោះតែការហើយទៅតាមពិតជាការមិនមែនអាក្រក់ទេព្រមតែព្រមតែចាត់ចែងដោយបង្គោលម្នាក់ទេប៉ុន្តែវិធីពាជាទៅវារលាយពាជាទៅវាចំណងចំបានលេខឯណាលេខទៅទៅគុំមួយអីចឹងដូចយើងថៃហ្នឹងថៃយើងប្រកណៃរីស្រាច់យើងពេញប្រទេសអាហ្នឹងហើយដូចទេវិលីរលាយនោះហើយច្បាប់ដូចទេណាទៅចង្កទួនោះឃើញបកកណ្ណាបកទីបានទី7នោះអាចារ្យថាបន្តព្រះអង្គអត់បានស្គប់ថាចាត់ការខ្លួនទេគឺបំរាជិតមួយជីវិតរបស់ព្រះអង្គហើយនេះផងទៅដូចគ្នាទាំងដែរតោះអស់ស្រួលមើលទេតែតើការដូចថ្ងៃនោះដាក់ថ្ងៃនេះត្រូវណាខ្ញុំសូមឆ្លើយតបសំទីនេះដល់អរិញណាលោកកាហ្វេអានមានទៀតទេលើនេះដូចយ៉ាងស្កាយមកទៀតស្មារតីរបស់ខ្មែរស្បាត់គុំណាលើកលែងតែនេះទេសូមខំនៅតែស្កាយផងសូមតែជួបវិញហ្នឹងខ្មែរខ្ញុំសក្តានមិនដឹងចង់ជួបលើអញ្ចឹងផងនោះគឺថាបងប្អូនរដ្ឋាភិបាលក្រសួងការបរទេសគឺបាត់ទឹកជើងគឺបាត់ហាត់មកកំណត់ទីបៃរៀសទីមួយចំនួនហើយមួយចំនួនទៀតតែឥឡូវនេះមានមនុស្សមួយក្រុមដែលគេយកប្រជាតៃទៅជ្រកក្រោមស្លាប់ជាតៃគឺថាដោះដូរបកគោនឹងម្នាក់ហ្នឹងទៅដាក់បកគោនឹងថ្មីចូលមករួមទាំងវិស័យមនុស្សកម្មជាក៏និយាយដូចដែរចាប់ធ្វើមកតែចាប់កាត់ធ្វើទៅតាមពេលឡើងអត់ចាប់អាហ្នឹងមិនជាតៃទេដូចជាថាឆន្ទៈរីកបានសំដែងបកអូនជើងមកនិយាយមកកាន់ចាំទៅមកឲ្យធូរទ្រូងទៅបើនៅចាស់មិនគិតទៅតាំងទៅមកដល់តែមកធូរទ្រូងតាមពិតសក្តិញញងណាតែនឹងថាដែលទីចូលរួមវិសមមែនហើយគណៈបកដែលចង់ចូលចង់ទៅយកអំណាចនោះក្រុមទៅកាន់អំណាចនោះតែពិតជាខ្លាត់ទេអ្នកវិទ្យាសាស្ត្របោះពិចារណាមើលប្រព័ន្ធទីតែការទៅហើយប្រព័ន្ធមកគ្រប់ថាអំណាចលើកតែស្កាយនិយាយយ៉ាងណែនហើយវាត្រូវតែទីចាក់តែយ៉ាងណែនណាហើយគេថាតបកូនហ្នឹងទៅបាក់បកូនថ្មីចូលមកតាក្រុមទៅអត់ប្រព័ន្ធតបែកគេរែងក៏រែងទៅដល់ត្រូវហើយត្រត់ញ៉ាំទៅវិទ្យុព្រោះវិរិយអាចនេះណាហើយថាបកគោថ្មីទៅគឺបកការែងជាងណាតដែលបកកាន់គោរែងអត់បានដែរគឺស្អីគេនិយាយតដែលវិធីបកខ្មែរយើងទីចំណងនេះទៅមុខណាទីដងទៅមុខគឺវិធីធ្វើប្រព័ន្ធនៃការគ្រប់គ្រងប្រទីនទេតែមិនរឿងនោះទេរឿងខ្មែរយើងពីមុនមកខ្ញុំសូមឲ្យបងប្អូនគិតម្ដងទៀតមិនចិត្តតែជឿទីទេមិនចិត្តថាគេអ្នកវិទ្យាសាស្ត្រជឿគេដែរមិនយើងមើលណាទីទីមកបរាំងដល់រាជខាត់វិញយើងទៅចង់សម្ព័ន្ធភាពធ្វើថាដំណឹងយើងអាចទៅប្រងណាប៉ុន្តែខ្លួនតាអត់បានទេក៏បានចូលគណៈកម្មការយុហើយនៅចង់សម្ព័ន្ធភាពទីវិបត្តិដល់ប្រាក់គ្នានោះឃើញនេះហើយតែតែតម្រង់ស្អាតការ
បែកការពីឥឡូវទៅហើយហើយក៏បានក្រុមចូលទៅកំណត់ថាយ៉ាងណាយ៉ាងម៉េចទៅវិញហើយមួយទៀតខ្ញុំសូមឲ្យអំពីនេះដល់អង្គការសង្គមសិទ្ធិផ្សេងៗជាពិសេសតង់មកណ្ដលទៅកម្ពុជាដែលតែតែនិយាយហើយថានិយាយគឺថាបងអូនចូលជួយមួយឆ្នាំទៅតាមបីប្រទេសជាតិយើងតាមបីប្រទេសយើងតាមបីប្រទេសកតៃខ្ញុំគិតឃើញថាក៏ប្រព័ន្ធទៅត្រឡប់មកពេលអស់ហើយតែតាមគិតទៅពីកតៃមានន័យត្រឹមតែសម្ពាធដោយមតិគឺច្រើនទេតែការរីកចម្រើនគឺការអនខលអាស្រ័យនឹងទេពផលឬនិយាយឲ្យចំគឺចំណេះដឹងរបស់បរិបទអីនោះទេស្របខ្ញុំសូមកន្តោលោកអធិស្នាមបាញ់នេះលោកលើកឡើងថាទីទេឥណ្ឌាមែនតែបច្ចុប្បន្នចាយយ៉ាងណែប្រទេសឥណ្ឌាប្រទេសលោកប្រទេសណាគឺអត់ខាងឥណ្ឌាឥណ្ឌាគឺតែនឹងប្រកាសប្រកាសជាខ្ញុំអត់គាត់គឺខ្លួនរួយរីកអត់ទេអានឹងអត់ទៀតទេពីចឹងមែនទីចម្រើនឬចម្រើនមែនមកតាមប្រព័ន្ធតែគិតតែឬក៏មិនទេអាស្រ័យនឹងការគិតរបស់សុភិបរតក៏ប៉ុន្តែការភាគច្រើននៃសង្គមប្រទេសដែលគឺប្រទេសតៃភាគច្រើនដែលគេអនុវត្តនោះគឺទីបានជោគជ័យទូទាំងប្រទេសតែប្រមុខសំណាច់បាត់ប្រទូលម្នាក់អាចារ្យណាគឺបរាជ័យរាល់ធ្វើតែគ្រប់ប្រទេសហើយហៅបានលោកសក្តាអតិដឹកនាំហៅលោកសក្តាសូមជួយសុខាភិមានបងប្អូនប្រជាពលរដ្ឋយើងរងចាំបាទសូមសុខានទីទេតាអញ្ចឹងខ្ញុំពាក្យថាទឹកដឹកនាំពាក្យដឹកនាំនេះក៏មាននៅក្នុងប្រព័ន្ធណាប្រព័ន្ធបច្ចាក៏ដឹកនាំដឹកដោយព្រះមនុស្សក្រុមហើយប្រព័ន្ធជាតិទៅដឹកនាំដោយក្រុមនេះក្រុមណាតែក្រុមនេះគឺប្រតីបានលើក្រុមនោះគឺតំណាងទៅទីប្រដ្ឋមានន័យថាប្រតីប្រតីអ្នកទាំងអស់កម្មការងាររាជការនឹងគឺនៅក្រោមរាជគឺជាលោកខំគឺជាស្ដេចតែមានថាដឹកនាំដែលយកអំណាចនេះទៅទៅជាស្ដេចទេតាក់ពុតតុកយើងនាំគ្នាយកតំណំថាលោកខំលោកនេះលោកនោះគឺនៅជាបាយប្រជាពិខុសអានឹងខែវត្តពីតែបីបងជាដល់ស្មានបងខិតបងទីបងអូនត្រូវមើលមែនទែនតែតាមថាមែនទែនដូចពីថាយកនេះមកលោកអត់ក៏មិនស្គាល់មានផងតែទិញតែផ្ទាល់តែទិញតែជួថាមានដែរចឹងមកបងអូនទៅតាមបានបើបងអូនល្ងងណាបងអូនគឺជាមនុស្សដ៏តជាក់របស់អ្នកនិយាយបោកប្រាស់តែបងអូនលើខំខួរហើយអ្នកនិយាយបាយបោកប្រាស់អត់មាននៅទេពុទ្ធិកាចឹងទៅលើរលាយហើយតែអរគុណពលទីសក្តានុពលបាទសូមអរគុណហៅបាទហៅបាទសូមជម្រាបសួរហៅបាទសូមជម្រាបសួរលោកហៅទូរស័ព្ទមកពីខាងណាបាទអាចជម្រាបជូនបានបាទចាំឈ្មោះលោកផិនទូរស័ព្ទពីខាងកំពង់ចាមទៅបាទលោកផិនបាទហើយលោកមានទស្សនៈនេះក៏ជាសំណួរយ៉ាងណាតើតើនៅវិធានបទយើងក្នុងរឿងនេះគឺយើងវិភាគលើអត្ថន័យនៃពាក្យថាដូចជាពាក្យអ្នកប្រជាធិបតេយ្យពាក្យថាជនផ្ដាច់ការឬក៏មានដឹកនាំហើយនឹងពាក្យនយោបាយបាទជឿបាទបាទបាទសូមអរគុណខ្ញុំបានតាមស្ដាប់ឃើញថារស់ណាស់តាមទីហ្នឹងហើយខ្ញុំចង់បញ្ចេញទស្សនៈនៅក្នុងកម្មវិធីហ្នឹងដែរដើម្បីចូលរួមជាបច្ច័យជាសាដើម្បីឲ្យអង្គការនឹងមានដំណើរការកាន់តែលូនទៅហើយនឹងមានជាប្រយោជន៍តាមការពិតនៅលើពិភពលោកគឺមានសង្គមដឹកនាំបែបវិទ្យាប្រជាធិបតេយ្យទី1គឺទី2នឹងរបបប្រជាការប៉ុន្តែយើងមើលទៅការដឹកនាំវិទ្យាប្រព័ន្ធទាំងពីរនេះគឺយើងឃើញថាប្រព័ន្ធប្រជាការគឺកាន់តែបាត់បង់ថយបន្តិចម្ដងទីម្ដងស្ទើរតែអស់ហើយហើយគេប្រែនាំគ្នាមកដឹកនាំបែបលទ្ធិប្រជាធិបតេយ្យពីព្រោះឲ្យចៃដន្យអីប្រទេសយើងនឹងវាបានចុះអត្តលេខីហើយថាបើទៅដូរពីដឹកនាំបែបកុម្មុយនិស្តមកលទ្ធិប្រជាធិបតេយ្យវិញ
ដល់ដោយសារតែប្រទេសយើងបានសហគមន៍អន្តរជាតិជាច្រើនបានយកក្របពូជលទ្ធិប្រជាធិបតេយ្យមកបណ្ដុះនៅក្នុងប្រទេសយើងប៉ុន្តែក្របពូជនោះដាក់មកវាមិនចំអាដីដែលដីវាគ្មានជីជាតិដីសត្វថ្មហើយវាអត់ដុះសោះអើខ្ញុំចង់ប្រៀបធៀបថាដីដែលគ្មានជីជាតិនេះគឺប្រព័ន្ធប្រមាណនឹងវាអត់ត្រូវនឹងអាលទ្ធិប្រជាធិបតេយ្យនឹងហើយបើយើងពិនិត្យមើលទៅថាសង្គមប្រជាធិបតេយ្យជាប្រព័ន្ធជាអំណាចដល់ផ្នែកប្រទេសយើងគ្មានសោះសូម្បីតែមេភូមិមួយតូចតែញឹកក៏គេមិនស្មានអំណាចមកជាប្រព័ន្ធតែគេក៏សោកយកទៅបោះបាទៀបដូចជាសាច់ក្រកដែលមិនបានចងស្ងោចខ្លះបាទគឺនៅវែងតែទឹកខ្លុះតែដាច់ទឹកទៅហូរមកអស់ហ្នឹងគឺហូរតាមខាងហូរមកអស់គ្មាននៅទេបាទអំណាចប្រជាជនព្រោះអញ្ចឹងដែរអំណាចប្រជាពលរដ្ឋសព្វថ្ងៃគឺនៅវែងឡាយអត់កាត់កង់កង់បាទអញ្ចឹងហើយខ្ញុំសូមឧទាហរណ៍មួយថានៅក្នុងប្រទេសថៃដូចអាចារ្យថ្មីថ្មីលោកសាក់ទីនខ្ញុំយល់ថាមនុស្សយើងមិនចង់ចប់ពេញពីម្ល៉េះទោះបីខ្ញុំប្រៃណាក៏ដោយតែបានធ្វើធំមិនចង់ចង់ប៉ុន្តែនៅក្នុងសង្គមថៃឲ្យលោកសាក់ទីននៅឲ្យបាននៅឲ្យបានទេពីព្រោះក្រសួងទាំងអស់មិនមែនកាន់កាប់ដោយលោកសាក់ទីននោះទេក្រសួងកោការពីជាតិក្រសួងគុជទាំងអស់គឺនៅដាច់បែឡៃអត់មានស្ដោបស្ដាប់នៅតែបុគ្គលលោកសាក់ទីនម្នាក់ទេគឺបុគ្គលទាំងអស់នោះដែលនៅកាន់ក្រសួងធំធំទាំងអស់នោះគឺការជិងពីជីវរដ្ឋអញ្ចឹងហើយអ្នកដែលក្រសួងនោះអត់ខ្លាចនយោបាយរំដីគឺគាត់ខ្លាចជីវរដ្ឋអញ្ចឹងហើយបើមិនលោកទីនទីនក្រសួងទាំងអស់នោះមកធ្វើជារឹសគ្រឹះកៅដើម្បីកុំឲ្យគាត់ដួលខ្ញុំថាគាត់ទីញ៉ាំបានពីព្រោះអ្នកទទួលរបស់នោះវាកាត់ផ្ដាច់ពីអំណាចអញ្ចឹងហើយទោះបីជាគាត់ចង់មិនចង់ក៏ត្រូវចង់ហើយខ្ញុំសោកស្ដាយចំពោះមន្ត្រីរបស់យើងថាគួរតែប្រទេសថៃរៀនតាមប្រទេសខ្មែរខ្ញុំថាអញ្ចឹងដូចជាមិនដឹងជាគាត់នឹងទៅរៀនសិភៅវិទ្យាសាស្ត្រយីអត់ទេខ្ញុំមិនទេថាទេអ្នកទឹកនោមទុកថ្ងៃដូចជាមន្ត្រីរាជការបាននិយាយពីរឿងទស្សនៈប្រជាធិបតេយ្យមិនមែនប្រជាពលរដ្ឋថៃគេតាំងកើតមកផងកូនថៃគេកើតមកគេមានអំណាចស្រាប់គេមិនចាំបាច់ទៅធ្វើស្អីទេគេកើតមកគេមានអំណាចស្រាប់ពីព្រោះប្រទេសគេវាបែងចែកអំណាចនឹងបាត់បាត់ទៅហើយអញ្ចឹងគេមិនភ័យព្រួយអីគេប្រកបមុខរបររកស៊ីបើសិនជាអ្នកបម្រើប្រើមិនបានគេដកចេញបាទអញ្ចឹងហើយបើសិនជានៅស្រុកខ្មែរវិញមានខិតការបែបហ្នឹងខ្ញុំថាមិនដឹងពីសិទ្ធិបរិបទខ្មែរជួច្រើនយ៉ាងណាទៅផ្អើឬក៏អ្នកខ្លះរត់ចោលផ្ទះដល់បែបហ្នឹងបើសិនតែមានខិតការដូចថៃហ្នឹងមើលថៃគេអាចចុះចេញពីដំណែងគេបដូរនយោបាយគេល្អសិទ្ធិបរិបទគេគ្មានអ្នកណាស្លាប់ម្នាក់គឺគេដោះស្រាយជួលអាហ្នឹងចូលស្រុកខ្មែរយើងស្អីតិចផ្អើកើស្អីតិចផ្អើកើអញ្ចឹងខ្ញុំថាវាខ្មែរយើងវាទួលរងកម្មច្រើនណាស់ទៅសង្គមវិជាតៃខ្លាំងខ្លាយបាត់ថ្ងៃហ្នឹងអញ្ចឹងហើយមានតែជាច្បាប់ទេមានតែច្បាប់ទេដែលអាចជួយខ្មែរបានគ្មានបុគ្គលណាគ្មានក្រុមណាបាក់ណាអាចជួយខ្មែរបានទេគឺមានតែច្បាប់ដាក់បដងសមត្ថទៅឯកតានបាទមានថាឯកតានមិនទេតែធ្វើឲ្យខ្មែរមានអំណាចហើយមានលទ្ធិវិជាតៃខ្ញុំអាណិតជីវរខ្មែរចង់បានលទ្ធិវិជាតៃតែគ្មានឱកាសគ្មានពេលវេលាដើម្បីទេអ្នកដឹកនាំជ្រើសរើសអ្នកបម្រើខ្លួនឯងចាំយល់តែយ៉ាងបាទសូមអរគុណបាទសូមអរគុណលោកព្រិនឥឡូវនេះសូមក
គុណលេទីទៅលោកវិមិនដើម្បីធ្វើការបកស្រាយបន្តទៀតតកតងទៅនឹងពាក្យថាអ្នកដឹកនាំហើយនិងអ្នកដឹកនាំហើយលោកវិមិនក៏បានបកស្រាយជាច្រើនដែរតកតងទៅនឹងលក្ខជាទេពតៃនឹងជំនផ្លាច់ការហើយក៏ដូចជាតកតងនឹងរបបនៃការគ្រប់គ្រងបែបផ្ដាច់ការនិងរបបនៃការគ្រប់គ្រងបែបជាទេពតៃបាទសូមជឿបងសូមគោរពបងប្អូនជំនុំជាតិមិត្តអ្នកស្ដាប់សាជាថ្មីម្ដងទៀតខ្ញុំមិញបាននិយាយច្រើនហើយអំពីអ្នកប្រជាធិបតេយ្យហើយនិងប្រព័ន្ធប្រជាធិបតេយ្យហើយនិងអ្នកដឹកនាំផ្ដាច់តើជនផ្ដាច់ការហើយនិងប្រព័ន្ធដឹកនាំបែបផ្ដាច់ការហើយឥឡូវនេះខ្ញុំនិយាយអំពីសញ្ញាសម្គាល់បន្តិចខ្ញុំបាននិយាយច្រើនហើយប៉ុន្តែឥឡូវនេះចង់ភ្ជាប់មកក្នុងកម្មវិធីនឹងសញ្ញាសម្គាល់សម្រាប់ជនផ្ដាច់ការថាយើងអាចមើលតាមរបៀបអីគឺថាចេញមុខតែឯងចេញមុខតែឯងទៅណាឃើញតែឯងទៅណាឃើញតែឯងនឹងអាជនបដិការណាថតរូបមើលថានៅក្នុងកន្លែងធ្វើការហ្នឹងចូលទៅឃើញតែរូបនឹងមួយហ្នឹងឃើញតែរូបលោកប្រធានឃើញតែរូបលោកមេហ្នឹងគឺចេញមកឃើញតែរូបហ្នឹងហ្មងហើយរូបហ្នឹងគេធ្វើឃើញឲ្យឃើញសកម្មភាពថាជួយទៅនេះជួយទៅនោះហើយចូលចិត្តទៅណាឲ្យគេរៀបចំកម្មវិធីដើម្បីខ្លួនឯងហ្នឹងលើកបោះលើកអីចឹងទៅហែហមអីចឹងទៅនឹងសត្វសឹងតែងចម្រៀងប្រសើរខ្លួនឯងធ្វើសាលាធ្វើនេះធ្វើនោះដាក់ឈ្មោះខ្លួនឯងចឹងទៅអានេះជាផ្ដាច់ការចេញមកបងប្អូនមើលនៅកន្លែងនេះកន្លែងនោះចែករូបថតខ្លួនឯងនេះចឹងទៅធ្វើថាមើលទៅយល់ស្អីគោលការណ៍ស្អីមើលទៅឃើញរូបថតហ្នឹងឃើញតែមុខខ្លួនឯងហ្នឹងអានឹងកើតជាបុគ្គលនិយមដើម្បីប្រមូលផ្ដុំអំណាចធ្វើកិច្ចការខ្ញុំអត់ចង់និយាយថាក្បត់ជាតិមិនក្បត់ជាតិទេណាខ្ញុំអត់ចង់និយាយថាគាត់មិនល្អអត់ទេគាត់តែជាទម្រង់នៃជនប្រជាគឺជនចង់ប្រមូលផ្ដុំអំណាចប្រមូលភាពល្បីល្បាញប្រមូលប្រជាប្រិយភាពមកនៅក្នុងដៃដើម្បីសម្រេចគំនិតមហិច្ឆតាផ្ដាច់ការនោះប៉ុន្តែផ្ដាច់ការខ្ញុំអត់មាននិយាយថាអូផ្ដាច់ការនឹងមិនស្នេហាជាតិអីទេជនផ្ដាច់ការអាចជាជនស្នេហាជាតិដែរជនប្រជាធិបតេយ្យអាចជាជនក្បត់ជាតិដែរមិនមែនថាអ្នកប្រជាធិបតេយ្យនឹងក្នុងអារម្មណ៍របស់ប្រជាប្រដ្ឋគាត់យល់ថាល្អគាត់យល់ថាគាត់ស្អាតស្អំមានសិលធម៌ចេះជួយឈឺឆ្អាលប្រជាប្រដ្ឋប្រជាធិបតេយ្យបដាយអានឹងតែបញ្ហាដែលខ្ញុំនិយាយថាមិនសំខាន់ទេពាក្យតែសំខាន់ការសម្គាល់ដោយអារម្មណ៍បងប្អូនសម្គាល់ថាម៉េចងាកមករឿងអ្នកដឹកនាំម្ដងនៅក្នុងសង្គមគេដែលប្រជាធិបតេយ្យដែលគេដឹកតាមក្នុងអារម្មណ៍គេយូរចឹងទៅគេប្រើពាក្យ leader leader នឹងគឺអ្នកដឹកនាំមិនសំខាន់ពាក្យអ្នកដឹកនាំទេសំខាន់គឺអារម្មណ៍របស់គេទីសម្គាល់ថាម៉េចចំណែកយើងវិញនៅក្នុងប្រទេសមួយដែលដឹកនាំដោយអំណាចគឺការត្រួតត្រាសកត់សកិនចាត់ចែងកិច្ចការដោយអ្នកកាន់អំណាចអញ្ចឹងពាក្យថាអ្នកដឹកនាំហ្នឹងគេហៅថ្នាក់លើឬក៏ថ្នាក់ដឹកនាំឃើញទេចេញមកមានថ្នាក់ពាក្យថាមានថ្នាក់ហ្នឹងតើតើមានលើមានក្រមបានវាមានថ្នាក់នៅក្នុងសង្គមប្រជាធិបតេយ្យគ្មានទេមិនសំខាន់ទេគេប្រើពាក្យដែរគឺអ្នកដឹកនាំក៏ប៉ុន្តែក្នុងអារម្មណ៍របស់គេគ្មានថ្នាក់គ្មានជាន់ទេព្រោះអារម្មណ៍របស់គេគឺអារម្មណ៍របស់គេគឺគេចាំពីភាពជាម្ចាស់របស់គេនេះភាពជាអ្នកធំរបស់ប្រជាពលរដ្ឋនេះអញ្ចឹងគេសម័យគេក្នុងអារម្មណ៍ទៀតដឹកតាមទៅដោយថាអ្នកដឹកនាំនឹងគឺនៅពីក្រោមហ្មងដល់ពេលយើងឲ្យតែលើថាអ្នកដឹកនាំគឺនៅថ្នាក់លើថ្នាក់មជ្ឈិមគឺក្នុងអារម្មណ៍សម្គាល់បានថាជាថ្នាក់ហ្មងជាជាន់ជាថ្នាក់គឺសម្គាល់ថាលោកធំហ្មងនៅក្នុងសង្គមប្រជាធិបតេយ្យដែលសង្គមគេដឹកតាមដោយអារម្មណ៍ដែលប្រជាប្រដ្ឋជាធំនឹងយូរយូរយូរទៅគឺអ្នកដឹកនាំនឹងគឺគេប្រើដូចតែយើងអញ្ចឹងអ្នកដឹកនាំ leader leader ហ្នឹងប៉ុន្តែក្នុងអារម្មណ៍របស់គេមិនមែនជាមេទេឲ្យតែមិនគេមានអារម្មណ៍អញ្ចឹងដល់ពេលឃើញថា
អ្នកដឹកនាំនឹងមកទួតត្រាគេព្រាមគេឆ្ងល់មកថាហាក់មិនបានមកទួតត្រាខ្ញុំចឹងហាក់មិនបានមកទួតត្រាចឹងដល់តែនៅក្នុងសង្គមយើងដែលដឹកតាមការដឹកនាំដោយអំណាចយូរយើងមានអារម្មណ៍ថាចំគេជាមេដឹកនាំហើយគេត្រូវតែធ្វើចឹងហើយធម្មតាគេអត់មានអំណាចនេះគេត្រូវតែមានអំណាចទួតត្រាយើងចឹងណាយើងមានអារម្មណ៍អាការទទួលដឹងដោយអារម្មណ៍នោះវាខុសគ្នានៅក្នុងសង្គមប្រជាធិបតេយ្យប្រជាប្រដ្ឋគេគ្រាន់តែយល់ថាជាអ្នកតំណាងឯងអ្នកតំណាងនឹងសំខាន់ទៀតមិនសំខាន់ទៅលើពាក្យអ្នកតំណាងឯងសំខាន់ទៅលើការយល់ដឹងដោយអារម្មណ៍នោះអារម្មណ៍គេកំណត់ថាម៉េចខ្ញុំលើកឧទាហរណ៍ខាងចេះអ្នកបើកឡានមួយអ្នកបើកឡានមួយបើនៅក្នុងសង្គមប្រជាធិបតេយ្យអ្នកបើកឡានមួយដែលជាអ្នកដឹកនាំមិនមែនជាមេដឹកនាំទេជាអ្នកដឹកនាំគឺថាឡានហ្នឹងវាផ្លូវល្អិលល្អិលអ្នកម្នាក់ឡើងទៅបើកទៅល្អិលទៅលិចបើកទៅល្អិលទៅកើតអញ្ចឹងដូរគ្នាបើកថាហោះឥឡូវឲ្យលោកនេះបើកម្ដងណាប៉ិនឡានរបស់យើងណាបើកស្វាច់ទៅឡើងទៅមិនស្រួលផ្ទះកញ្ចក់ផាច់ចុះចុះចឹងមិនបានបើកឡានរបស់កាច់របស់យកធ្លាក់ឈួលមិនកើតទេដឹកនាំហ្នឹងបានកើតទេគឺអ្នកដឹកនាំគឺក្នុងន័យអញ្ចឹងដល់ពេលក្នុងន័យប្រជាប្រដ្ឋខ្មែរយើងគឺក្នុងន័យបកុលវាសនាឲ្យសម្រេចរហូតដល់មេដឹកនាំយើងនិយាយវាថាចុំបោះឆ្នោតឲ្យខ្ញុំគ្មានសិទ្ធិសម្រេចចែកតែខ្ញុំរឿងអី5ឆ្នាំចាំគិតទៀតអ្នកឯងឲ្យខ្ញុំសម្រេចហើយក្នុងសង្គមប្រជាធិបតេយ្យ leader ហ្នឹងគឺអារម្មណ៍របស់ប្រជាប្រដ្ឋគឺទទួលបានថាអ្នកឯងសម្ដែងតិចសាក់មើលបើមិនកើតខ្ញុំតបអ្នកឯងកដាទីហ្នឹងណាដូចវាជាវិទ្យវងរំអញ្ចឹងណាមើលរំសាក់មើលរំសំហ៎បើរំមិនសំទេធាក់ពីជើងខ្ទាតចេញក្រៅវងបាត់មិនមែនថាអូក្នុងអាណត្តិ5ឆ្នាំហ្នឹងគឺថាអ្នកដឹកនាំហើយមេដឹកនាំអ្នកដឹកនាំច្បុកច្បល់គ្នាក្នុងអារម្មណ៍របស់ប្រជាប្រដ្ឋខ្មែរថាបកុលអំណាចទៅឲ្យគេហើយបើគេគ្មានអំណាចគេចាក់ចៃ5ឆ្នាំហ្នឹងយើងមិនបាច់ធ្វើអីទេសំខាន់គឺការទទួលអារម្មណ៍ហើយទទួលអារម្មណ៍ហ្នឹងទទួលមកពីណាថាទទួលមកពីសង្គមយើងដែលដឹកនាំពីលើចុះក្រោមហ្នឹងបដិការវាយូរអញ្ចឹងទៅប្រជាប្រដ្ឋគាត់សម្គាល់ថាអ្នកដឹកនាំគឺអញ្ចឹងតែតាមពិតគឺគាត់សម្គាល់ជាមេដឹកនាំទេមិនមែនអ្នកដឹកនាំទេអញ្ចឹងបានពួកបរទេសដែលវាមកដល់ក្នុងប្រទេសខ្មែរវាថាមិនបានឲ្យអ្នកដឹកនាំអញ្ចឹងហ៎ប្រជាប្រដ្ឋខ្មែរយើងអត់មានគិតទេហើយប្រជាប្រដ្ឋគេនៅអត់បានហ្មងដូចយើងទទួលអារម្មណ៍ថាយើងជាម្ចាស់កៅអីចឹងណាយើងជាម្ចាស់តុកចឹងណាអារម្មណ៍របស់យើងភាពជាម្ចាស់គឺយើងថែរកថាមិនឲ្យពីណាយកទេដល់តែពេលពីណាយកព្រមយើងដូចមានអារម្មណ៍ថាចំមិនបានយករបស់អញចឹងដល់តែពេលគេទទួលអារម្មណ៍ថាមេដឹកនាំអ្នកដឹកនាំរបស់គេនឹងគឺគ្រាន់តែជាអ្នកសំដែងឆាកបន្តិចមើលទេដែលនៅក្រោមដំបងរបស់រាជដល់ពេលអញ្ចឹងពេលដែលធ្វើទៅមិនស្រួលគឺគេមានអារម្មណ៍ថាហ៊ីមិនបានធ្វើចឹងធ្វើខុសហើយមិនបានពីណាប់ទីណាចឹងតោះនាំគ្នាបាតកម្មយើងមិនបានទៅធ្វើចឹងដល់តែពេលក្នុងអារម្មណ៍របស់ប្រជាពលរដ្ឋមេដឹកនាំគាត់តែមានគាត់មានពាក្យថ្នាក់លើគាត់មានពាក្យលោកធំចូលមកជាមួយគ្នាណានៅក្នុងសង្គមប្រជាធិបតេយ្យអារម្មណ៍របស់ប្រជាពលរដ្ឋគឺថានៅទីក្រុងអ្នកដឹកនាំហ្នឹងគឺមានអារម្មណ៍ទទួលបានអារម្មណ៍មិនមែនត្រឹមតែថាទេចិត្តរបស់គេគឺអ្នកទួតត្រាអ្នកប្រជាពលរដ្ឋអ្នកទួតត្រារហូតដល់ប្រជាពលរដ្ឋគេច្រើនប្រើគេហៅថា taxpayer គេថាខ្ញុំជាអ្នកបងពុនខ្ញុំជាអ្នកបងពុនប្រជាពលរដ្ឋគេទៅផ្ទះធំសម្រាប់អ្នកធ្វើការគេទាំងអស់គេថាខ្ញុំជាអ្នកបងពុនគឺក្នុងអារម្មណ៍គេបានទទួលថាគេជាអ្នកឲ្យប្រាក់ខែនៅឯងណាត្រង់ចំណុចហ្នឹងបងប្អូនត្រូវដូរអារម្មណ៍ដូរអារម្មណ៍ទៅទទួលពេលណាបងដូរបងប្អូនដូរអារម្មណ៍នឹងបានហើយពេលនឹងដែលពេលគេធ្វើខុសពីអារម្មណ៍ដែលបងប្អូនបានទទួលព្រមបងប្អូនមានប្រតិកម្មដោយស្វ័យប្រវត្តិត្រង់ចំណុចនឹងបងប្អូនកុំប្រើឲ្យច្រឡំគ្នាទៅរឿងអ្នកដឹកនាំមេដឹកនាំដែលបើបងប្អូនទទួលអារម្មណ៍ថាជាថ្នាក់លើនោះថ្នាក់ដឹកនាំជាលោកធំនោះបងប្អូនត្រូវដូរអានឹងចេញ
បង្រៀនចិត្តយើងម្ដងមួយម្ដងមួយឲ្យស្គាល់ថាអ្នកឯងគឺជាអ្នកដែលទទួលភារកិច្ចពីយើងទៅធ្វើក្នុងខណៈមួយមួយយើងអាចមានអំណាចត្រួតត្រាទៅលើអ្នកឯងទទួលយកអារម្មណ៍សិនពេលណាយើងមានទទួលយកអារម្មណ៍នឹងបានហើយជាស្វ័យប្រវត្តិជាស្វ័យប្រវត្តិយើងនឹងមានប្រតិកម្មនៅពេលដែលឃើញបុគ្គលនឹងធ្វើការមិនដូចចិត្តដែលយើងចង់ទី2រឿងនយោបាយថ្ងៃមុនខ្ញុំបានបកស្រាយអំពីអត្តន័យនៃពាក្យនយោបាយហើយគឺជាសិល្បៈនៃការធ្វើឲ្យបានសម្រេចជាសិល្បៈនៃការដឹកនាំឬក៏ជាសិល្បៈនៃការដោះស្រាយបញ្ហាក៏ប៉ុន្តែខ្ញុំចង់សួរអារម្មណ៍របស់ប្រជាពលរដ្ឋទៀតថាតើអ្នកយល់យ៉ាងម៉េចអំពីអារម្មណ៍ឬនយោបាយនៅស្រុកគេគេទទួលអារម្មណ៍បានថានយោបាយគឺជារឿងទាំងអស់គ្នាអារម្មណ៍របស់គេគេទទួលអញ្ចឹងឮតែនយោបាយគេដឹងថាអូអានឹងរឿងទាំងអស់គ្នាគឺរបស់ប្រជាពលរដ្ឋពួកប្រជាពលរដ្ឋជាអ្នកត្រួតត្រាគេទទួលបានអារម្មណ៍អញ្ចឹងតែចំណែកនៅក្នុងសង្គមខ្មែរគាត់ទទួលអារម្មណ៍បានថាអារម្មណ៍គាត់ទទួលថាអារឿងហ្នឹងជារឿងរបស់អ្នកដែលដើមអំណាចអញតូចតាចហ្នឹងគឺស្រែនៅតែធ្វើស្រែទៅរឿងនេះជារឿងរបស់អ្នកដើមអំណាចទេវាចង់ដឹកនាំវាចង់បានធ្វើលោកធំវាទទួលវាមករកធ្វើនយោបាយធ្វើអីរឿងយើងក្បៃកប៉ុកយើងទៅធ្វើអីយើងនៅតែធ្វើស្រែអ្នកអាចទទួលអារម្មណ៍បែបហ្នឹងហើយដែលប្រជាពលរដ្ឋពេលដែលគាត់ចូលរួមធ្វើនយោបាយគឺគាត់មកស្ដាប់អ្នកនយោបាយនិយាយឬក៏គាត់ចូលរួមបោះឆ្នោតគាត់ទៀមទារអំណោយគាត់ទៀមទារអីព្រោះគាត់យល់ថាហ្នឹងមែនរឿងរបស់គាត់ផងគាត់ទទួលអារម្មណ៍ដឹងថាអញ្ចឹងព្រោះអីពីព្រោះគាត់នៅក្នុងរបបដឹកនាំបែបផ្ដាច់ការយូរហើយពីព្រោះក្នុងរបបផ្ដាច់ការកិច្ចការនយោបាយគឺជាកិច្ចការរបស់ថ្នាក់លើមិនមែនជាកិច្ចការរបស់អ្នកដែលត្រូវបានគេត្រួតត្រាទេនៅក្នុងសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋជាអ្នកត្រួតត្រាដែលអ្នកដែលនៅក្រោមការត្រួតត្រាគឺអ្នកតំណាងអញ្ចឹងអារម្មណ៍របស់ប្រជាពលរដ្ឋគេទទួលយកថាកិច្ចការនយោបាយគឺជាកិច្ចការរបស់គេតែម្ដងដល់ពេលកិច្ចការនយោបាយជាកិច្ចការរបស់គេដល់ពេលណាគេហៅមកចូលរួមនយោបាយមកភ្លាមពីពួកគេទទួលអារម្មណ៍ថានឹងរឿងរបស់គេហើយប្រកាសជារឿងរបស់គេហើយដល់ពេលគេមកគេអត់ចង់បានអីទេគេអត់ចង់បានអីតែម្ដងប៉ុន្តែប្រជាពលរដ្ឋខ្មែរអត់អញ្ចឹងគាត់យល់ល្មមគាត់នៅក្នុងអារម្មណ៍របស់គាត់គឺរឿងនយោបាយជារឿងរបស់អ្នកដដែលអំណាចបងប្អូនមើលក្នុងរដ្ឋធម្មនុញ្ញមាត្រាទី35គេនិយាយថាប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌របស់ប្រទេសជាតិឃើញទេនេះសរបញ្ជាក់ឲ្យឃើញថាប្រជាពលរដ្ឋកុំភ័យកុំខ្លាចឲ្យសោះឲ្យបងប្អូនទទួលអារម្មណ៍សិនទទួលអារម្មណ៍ដូចខ្ញុំនិយាយថាទទួលអារម្មណ៍ថាភាពជាម្ចាស់គឺខាងធាមិនឲ្យអ្នកណាយករបស់អញទេឧទាហរណ៍ថាបើយើងមានអារម្មណ៍ថាភាពជាម្ចាស់គឺអញ្ចឹងពេលណាគេយកកៅអីរបស់យើងយកប្រតិកម្មទៀតណាហីមិនបានយកកៅអីយកយើងបើយើងទទួលអារម្មណ៍ថារឿងនយោបាយជារឿងរបស់យើងពេលណាយើងដើរទៅរួមប្រជុំដើរទៅរួមវេទិកាមួយមួយស្រាប់តែគេមេភូមិមេអីមកខ្វាត់យើងទទួលអារម្មណ៍ដល់ឆ្លៃប្រវត្តិមកថាទេអារឿងនយោបាយរឿងរបស់យើងទាំងអស់គ្នារកថាធម្មនឹងក៏ទានាដែរបងណាប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយដល់ពេលបងប្អូនទទួលអារម្មណ៍អញ្ចឹងគឺបងប្អូនប្រតិកម្មដោយស្វ័យប្រវត្តិហ្មងគឺថាពីណាមកខ្យាំងគឺទាំងអស់គ្នាមានអារម្មណ៍អញ្ចឹងហ្មងពីព្រោះក្នុងអារម្មណ៍របស់ប្រជាពលរដ្ឋនយោបាយគឺអញ្ចឹងពេលណាបងប្អូនមិនស្រុកគ្នាអ្នកខ្លះយល់ថានយោបាយគឺអញ្ចឹងគឺការចូលរួមទាំងអស់គ្នាដើម្បីទាំងអស់គ្នានឹងតែអ្នកខ្លះទៀតថាកិច្ចការនយោបាយជារឿងរបស់អ្នកលើដល់ពេលអញ្ចឹងមួយប្រតិកម្មមួយទៀតអត់មានប្រតិកម្មព្រោះការយល់ដឹងដោយអារម្មណ៍វាខុសគ្នាត្រង់ចំណុចហ្នឹងបងប្អូនត្រូវផ្សាំងអារម្មណ៍របស់បងប្អូនយកខួរក្បាលយកការគិតដើម្បីពិចារណាម្ដងហើយម្ដងទៀតពីព្រោះអីពីព្រោះយើងជាមនុស្សដែលត្រូវបានគេត្រួតត្រាជាយូរមកហើយប៉ុន្តែឥឡូវនេះយើងបដូរអារម្មណ៍ពីគេត្រួតត្រាទៅជាត្រួតត្រាគេយើងបដូរអត់តាន់
យើងនៅតែមេដឹកនាំយើងនៅតែស្នាក់លើយើងនៅតែលោកធំដូរអាពាក្យស្នាក់នឹងចោតទៅដែលខ្ញុំនិយាយរាល់តដងថាឯកឧត្តមនឹងគឺជាជន់គឺជាថ្នាក់ដែលខ្ញុំមិនចង់ឲ្យមាននោះហើយគេជាតែឆ្ងល់ខ្ញុំថាហេតុអ្វីបានជាខ្ញុំនឹងក៏ទទួលមនុស្សពាក្យនឹងឯកឧត្តមពាក្យថ្នាក់ដឹកនាំពាក្យអីនឹងម៉េចខ្ញុំថាវាជាឥទ្ធិពលទៅដល់ការយល់ផ្នែកអារម្មណ៍របស់ប្រជាពលរដ្ឋខ្លាំងណាស់បើយើងចង់ធ្វើនយោបាយកែប្រែស្រុកទេសមួយត្រូវកែប្រែអារម្មណ៍ការយល់ពីព្រោះនៅក្នុងរបបប្រជាធិបតេយ្យនិងរបបផ្ដាច់ការទម្រង់គឺទម្រង់ដឹកនាំប្រទេសដូចគ្នាមើលទៅឃើញជាអ្នកដឹកនាំហើយនឹងមេដឹកនាំវាដូចតែគ្នាតែខុសពីអត្តន័យគឺអារម្មណ៍ដែលបានទទួលប្រជាប្រដ្ឋស្រុកគេគឺគេដឹងហ្មងគេដឹងថាអ្នកដឹកនាំរបស់គេគឺជាអ្នកសំដែងមកឈុតសាកមើលណាបើសិនណាជាមកឈុតនឹងសំដែងកាត់ប្រជាប្រដ្ឋកធៈកងដល់ពេលនៅក្នុងប្រទេសខ្មែរយើងមានអារម្មណ៍ថា5ឆ្នាំអានឹងមេដឹកនាំគឺគេត្រូវតែ5ឆ្នាំអញ្ចឹងឲ្យអំណាចទៅគេហើយគេនិយាយកោកកោកដាក់ទូទួប្រជាប្រដ្ឋអត់មានប្រតិកម្មដោយផ្នែកអារម្មណ៍ទេដល់ពេលអញ្ចឹងយើងចេះតែនៅនឹងទៅដែលខ្ញុំនិយាយថាបដូរផ្នត់គំនិតបដូរការគិតការយល់របស់ប្រជាប្រដ្ឋជារឿងចាំបាច់ហ្នឹងហើយខ្ញុំគេចេះតែនិយាយពួកអ្នកអ្នកដែលគេតាំងខ្លួនថាជាអ្នកប្រជាធិបតេយ្យហ្នឹងគេចេះតែនិយាយខ្ញុំថាខ្ញុំមិនក៏ទៅជាកបិចកពុកមើលឃើញរឿងអត់បានការទៅជាបានការអញ្ចឹងពួកខ្ញុំទទួលអារម្មណ៍អញ្ចឹងនយោបាយត្រូវមានទស្សនៈការមើលឃើញការមើលឃើញបងប្អូនប្រជាពលរដ្ឋខ្មែរធម្មតាបងប្អូនប្រជាពលរដ្ឋសាមញ្ញធម្មតាគាត់មើលឃើញតែរបស់ណាដែលគាត់មើលឃើញនឹងផ្នែកដូចតុកទូកអីអញ្ចឹងដល់ពេលគាត់ឃើញថាតុកវាផ្ងាកអីវាដាក់ចង្កៀងចង្កានគាត់មើលឃើញគាត់ថាហ្មងគាត់ថាហីតុកមិនប្រផ្ងាអញ្ចឹងក៏អីមិនចង្កៀងចង្កានមិនយកឆ្នាំងបាយទៅដាក់លើពូកអញ្ចឹងប្រឡាក់អស់ហើយអីអញ្ចឹងប៉ុន្តែដល់ពេលធម្មជាតិនៃធម៌នោះដូចជាសមធម៌ដូចជាមេត្តាដូចជាប្រជាធិបតេយ្យដូចជាជនផ្ដាច់ការពាក្យនយោបាយវាដឹងដោយអារម្មណ៍បើអ្នកនយោបាយមើលមិនឃើញអាការដឹងដោយអារម្មណ៍នឹងឃើញថាវាចង្ងៀងចង្ងាងពេញផ្ទៃប្រទេសវាមិនស្រួលវាដាក់ទៅដូចជាដាក់តុកដាក់ទូចង្ងៀងចង្ងាងបើមើលមិនឃើញរបៀបនឹងទេមិនដឹងដឹកនាំប្រទេសទៅណាទេគេថាឥតមានទស្សនៈវិស័យគឺជាវិស័យតែមើលឃើញដោយបញ្ញានោះសូមអរគុណសូមអរគុណបាទខ្ញុំតកតើនឹងពាក្យនយោបាយនេះក៏ខ្ញុំធ្វើឲ្យខ្ញុំគិតឡើងនៅមានដូចជាសំណួរខ្លះដែលចង់សួរលោកយើងឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងបានខ្លាចនឹងពាក្យនយោបាយក៏ដូចជាកម្មវិធីរបស់អង្គការដែលបានរៀបចំកម្មវិធីភាសាផ្សាយបន្តលើផ្សាយបន្តផ្ទាល់លើពាក្យថានយោបាយនេះដែរយើងឃើញថាពាក្យថានយោបាយជាធម្មតានៅបណ្ដាប្រទេសលើពិភពលោកនេះគេតែងតែមាននយោបាយក្នុងការគ្រប់គ្រងប្រទេសគេរៀងរៀងខ្លួនដូចយើងបានជជែកវិភាគសាហើយវិភាគសាហើយថាការគ្រប់គ្រងប្រទេសទៅតាមបែបផ្ដាច់ការបែបកុម្មុយនីសនិងការគ្រប់គ្រងប្រទេសមួយទៅតាមបែបប្រព័ន្ធនៃទម្រង់នៃការគ្រប់គ្រងនិងការដឹកនាំប្រទេសដោយប្រជាពលរដ្ឋគឺការគ្រប់គ្រងប្រទេសតាមគោលការណ៍ប្រជាធិបតេយ្យនេះហើយបើសិនបើប្រជាពលរដ្ឋភ័យព្រួយនឹងពាក្យថានយោបាយនេះតើនៅក្នុងប្រទេសមួយនោះចាំបាច់គួរថាឲ្យមានការធ្វើនយោបាយដែរឬក៏យ៉ាងណាពិសេសនៅក្នុងសង្គមខ្មែរយើងនេះយ៉ាងណាមិញដូចនៅក្នុងរដ្ឋធម្មនុញ្ញក៏បានធានាដែរថាប្រជាពលរដ្ឋមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងសកម្មភាពនយោបាយសកម្មភាពសេដ្ឋកិច្ចនេះជាសិទ្ធិមួយដែលរដ្ឋធម្មនុញ្ញបានអនុញ្ញាតឲ្យប៉ុន្តែបើប្រជាពលរដ្ឋដែលនៅតែភ័យខ្លាចហើយក៏លោកបានបញ្ជាក់ដែរថារាល់ទាំងអស់នៃខ្លឹមសារនៃពាក្យគឺជាការទទួលដឹងនៃអារម្មណ៍របស់បងប្អូនប្រជាពលរដ្ឋដែលបានគិតកន្លងមកដល់ផ្នែកគំនិតដែលគាត់ឆ្លងកាត់លើរបបជាច្រើនដោយថាពាក្យមេដឹកនាំអញ្ចឹងឬក៏ពាក្យអ្នកដឹកនាំអញ្ចឹងគាត់គិតថាឲ្យលើតែពាក្យអ្នកដឹកនាំឬក៏មេដឹកនាំហ្នឹងអាស្រ័យទៅលើអ្នកដឹកនាំនោះក៏យល់បាទតើយើងចាំបាច់ត្រូវតែមានពាក្យហ្នឹងដែរទេបាទពាក្យយើងត្រូវតែធ្វើនយោបាយដែរទេបើមិនជាពាក្យនយោបាយវាធ្វើឲ្យមានការគ្រោះថ្នាក់ពាក្យនយោបាយនេះតាមពិតគឺត្រូវតែជាប់ក្នុងជីវិតរស់នៅរបស់ប្រជាពលរដ្ឋជាទូទៅ
ជារៀងរាល់ថ្ងៃពាក្យនយោបាយនេះដូចខ្ញុំធ្លាប់បានបញ្យល់ហើយថាជាសិល្បៈនៃការធ្វើឲ្យបានសម្រេចគេធ្វើតាំងពីថ្នាក់គ្រួសារថ្នាក់ភូមិថ្នាក់ឃុំដោយមានសុចរិតក្នុងការក្នុងសិល្បៈបែបនោះប៉ុន្តែសុចរិតមិនសុចរិតវាអាស្រ័យទៅលើប្រជាប្រដ្ឋបើថាជាប្រជាប្រដ្ឋគាត់មានការយល់ដឹងទៀតគាត់នៅតែល្ងឹតល្ងងពីរឿងបញ្ហានឹងទេអ្នកនយោបាយនឹងគេនៅតែនិយាយថាគេធ្វើនយោបាយសុចរិតហើយតែតាមពិតនៅក្នុងតតិចរបស់គេដែលធ្វើនយោបាយនឹងគឺគេបែងជើងគ្នាគេឆ្លៀតឱកាសសម្លាប់គ្នាគេឆ្លៀតឱកាសយកប្រជាប្រដ្ឋធ្វើជាឈ្នន់ដើម្បីឈោងទៅយកអំណាចដែលខ្ញុំនិយាយថាជន់ខ្នងរាជនោះជន់ខ្នងរាជចិញ្ចូវឈាមរាជធ្វើនយោបាយបំផ្លាញជាតិខ្លួនឯងដែលខ្ញុំនិយាយរាល់ម្ដងថាធ្វើនយោបាយបំផ្លាញជាតិខ្លួនឯងវាងាយរលាយណាស់មិនដូចជាការដែលគេមកបំផ្លាញនេះបើបរទេសមកបំផ្លាញតែពលរដ្ឋយើងចេះរួមរួមគ្នាមិនធ្វើនយោបាយបំផ្លាញចិត្តសាស្ត្រខ្លួនឯងមិនងាយរលាយទេពាក្យនយោបាយនេះគឺគ្មានអីអាក្រក់ទេបើស្នាជាអាក្រក់នឹងគេដកចេញពីប្រទេសបាត់ហើយគេមិនបាច់ឲ្យមានធ្វើនយោបាយទេគ្មានអាក្រក់ទេពាក្យហ្នឹងប៉ុន្តែយើងថាពាក្យមិនអាក្រក់ហ្នឹងវានៅតែត្រឹមឮដោយតែជាហើយនឹងយ៉ាងច្រើនយកទៅគិតបន្តិចប៉ុន្តែវាមិនព្រមជ្រាបដល់អារម្មណ៍ជ្រាបដល់អារម្មណ៍ពេលណាយើងជ្រាបដល់អារម្មណ៍ព្រៀមពេលណារបស់ថាមេភូមិគាត់មកហាមប្រជាពលរដ្ឋនឹងមិនឲ្យទៅរួមប្រជុំព្រៀមអ្នកក្បែរខាងគាត់ស្រែងហ្មងគាត់ថាចំគាត់នេះមិនចេះឈ្គួតទេអីដូចយើងថាឈ្គួតទេមកយករបស់អញឈ្គួតទេអីហើយដល់ពេលយើងទៅប្រាប់គេផ្សេងវិញបើម្នាក់ដតីគេថាទេឈ្គួតទេទៅយករបស់គេហើយឈ្គួតដល់ពេលអ្នកដែលយើងទទួលអារម្មណ៍ថានយោបាយគឺជារឿងទាំងអស់គ្នាទទួលចូលទៅក្នុងអារម្មណ៍ហ្មងតែឃើញមេភូមិទៅដល់ខាងប្រជាពលរដ្ឋព្រៀមអ្នកដតីគេថាហ្មងអ្នកនៅជុំវិញថាមួយម៉ាត់ម្នាក់ទៅណាថាអូអត់ដឹងទេនយោបាយជារឿងទាំងអស់គ្នាតើពិតថាពាក្យនយោបាយលោកបកស្រាយថាមិនអាក្រក់ទេសម្រាប់ប្រជាពលរដ្ឋខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋមួយចំនួនក៏គាត់បានយល់ឃើញអញ្ចឹងដែរប៉ុន្តែសំខាន់អាពាក្យឮថាមិនអាក្រក់នោះសំខាន់បំផុតមួយទៀតនោះដែលគាត់បានឃើញថាអ្នកដែលឆ្លងកាត់នេះរបបនយោបាយឬក៏មានញាតិមិត្តក្រុមគ្រួសារបងប្អូនគាត់ដែលបានចូលធ្វើនយោបាយនោះតែងតែមានការរងគ្រោះរហូតដល់បាត់បង់អាយុជីវិតតើតើគាត់យល់ក្នុងលក្ខណៈទាំងធ្វើបែបនេះដែលគាត់អាចថាអាក្រក់បាទឥឡូវនេះដោយសារមានបងប្អូនជាប្រវត្តិយើងទៅសល់ទីចុះក្រោយសំទទួលសិនអ្នកទៀតមក Hello ខ្ញុំ Hello បាទខ្ញុំជាប្រវត្តិយ៉ាងបាទបន្តមួយខ្ញុំចង់ Hello បាទជំរាបសួរសុំមានសំឡេងខ្លាំងនេះបាទលោកហៅទូរស័ព្ទមកពីខាងណាបាទបាទខ្ញុំនៅខាងបាត់ដំបងបាទខាងបាត់ដំបងបាទលោកអាចជំរាបឈ្មោះទេបាទបានទេបាទបាទខ្ញុំចង់សួរថាមានផ្លែនយោបាយវាបរិខ្មែរយើងកាលនេះលឺក្រាំតែលឺជាបរិខ្មែរតែយោបាយវាព្រឺខ្លួនណាមិនគាត់ថាមានថាព្រឺខ្លួនក៏អីនយោបាយនឹងតាំងពីអាណានិគមណាពីអើយមកគេមិនចង់ឲ្យជាបរិខ្មែរយើងរស់ក្នុងយោបាយទៅអាលោកដែលមានប្រថាអញ្ចឹងទេវាទៅអាលោកគេថាហើយយោបាយហ្នឹងឲ្យដឹងជាបរិខ្មែរយល់ដឹងបាទដល់ពេលនេះហើយហ្នឹងដែលថាវាមិនទាំងអស់នេះបកស្រាយនៅផ្នែកយោបាយហ្នឹងគឺថាវាច្បាស់ទៅថា2បូក2ឃើញ4យើងហ្មងទីដើមវាមិនមែនថា2បូក2ឃើញ4ទេវាបូក2ឃើញ8 10 2 10ទៅឬនៅក្រោម3ក្រោម0ហ្នឹងណាអញ្ចឹងក្រាន់តែផ្នែកយោបាយមួយហ្នឹងជាបរិបទក្រាន់តែលឺវាមិនថាព្រៃថាធំថាចានថាខ្មែងទៅស្លាក់ស្លាក់ព្រឺខ្លួនហ្មងក្រាន់តែលឺវាហ្នឹងគឺថារកដើមជួបទុកហើយអានឹងនិយាយចឹងអញ្ចឹងសូមឲ្យអស់លោកខ្ញុំសូមមើលថាបកស្រាយឲ្យច្បាស់លាស់ដើម្បីកុំឲ្យជាបរិបទព្រឺខ្លាំងទៀតបាទក្រុមអាថ្ងៃនឹងមួយហ្នឹងខ្ញុំទុកបីតែខ្ញុំជាបរិបទមួយដែលទៅតាមសិស្សហ្នឹងត
ាន់តែលឺនេះព្រឺខ្លួនតាំងពីចំនួនពីអុយឡើងខ្ញុំនិយាយទៅថាច្រើនដែរច្រើនដែរចាស់ក៏តែព្រឺខ្លួនណាខ្ញុំតំណមកតាំងពីទីកោពុកម្ដាយវិរិទ្ធដូនចតាលទួលទីលីនេះច្រើនតែលឺថាព្រានយោបាយហ្នឹងព្រីប្រាំឈោះហើយអត់ទុកសើចដាច់មកសូមបីតាផ្នែកខាងយ៉ាងដែរហ្នឹងក៏លឺយើងព្រានប្តីប្តីចង់សួរតាំងអង្គវិញព្រះយោបាននឹងត្រៀមហើយទៅត្រៀមថាមនុស្សស្រាប់ហើយក៏ឬមួយរត់ចោលស្រាប់ក៏ឬស្លាប់ខ្លួនទៅក្នុងអញ្ចឹងខ្ញុំសូមថាស្នើសូមអោយលោកកៅវាក្មេងហ្នឹងបកស្រាយអោយច្បាស់បាទដើម្បីអោយវិជ្ជាវរៈខ្មែរទូទៅទូទាំងប្រទេសហ្នឹងសូមអោយលោកស្នើយកលើកថាយោបាយនឹងព្រឺខ្លួនហ្នឹងអញ្ចឹងបាទសូមអរគុណសូមលាបាទខ្ញុំសង្ឃឹមទុកជំនថាតែខាងបងប្អូនអានវត្តនឹងខាងបងប្អូនកំណត់ស្វាដែលបងជាបរិយ័តនឹងអោយយល់ដឹងមកសូមអរគុណសូមបាទសូមអរគុណថាដែលបានហៅចំណាយពេលវេលាហៅទូរស័ព្ទមកពីខេត្តបាត់ដំបងចឹងសូមក៏ដូចនេះជាក៏ដូចជាសំណួរខ្ញុំដែរនិងសំណួររបស់លោកពីខាងខេត្តបាត់ដំបងសំខាន់ជាក់ស្ដែងបំផុតគឺប្រជាពលរដ្ឋគាត់ឃើញថាពាក្យថានយោបាយឬក៏អ្នកចូលរួមនយោបាយតែមានគ្រោះថ្នាក់ហើយយើងសូមឲ្យលោកជួយបញ្ជាក់ឲ្យបានច្បាស់នេះបាទសូមគេចេះខ្ញុំលើកម្ដងទៀតថានៅក្នុងសង្គមផ្ដាច់ការក៏គេធ្វើនយោបាយសង្គមប្រជាធិបតេយ្យក៏គេធ្វើនយោបាយយើងពីដើមរៀងរៀបមកគឺដឹកនាំបែបផ្ដាច់ការនយោបាយក្នុងសង្គមផ្ដាច់ការគឺជាកិច្ចការរបស់ថ្នាក់លើរបស់មេដឹកនាំរបស់ថ្នាក់ដឹកនាំរបស់ជនកាន់អំណាចអារម្មណ៍នឹងវាដាមអញ្ចឹងណាអារម្មណ៍វាដាមហើយសួរថាតើការយើងងាប់នឹងងាប់ក្នុងសង្គមណាថាងាប់ក្នុងសង្គមនងហើយរហូតមកដល់សប្ដាហ៍ទៀតងាប់ទៀតដែរថាថៃងាប់ថៃបានងាប់ថាវាមិនទាន់ផុតរឿងផ្ដាច់ការហើយមិនមែនធំតាអ្នកកាន់អំណាចទេអ្នកដែលប្រងមកកាន់អំណាចប្រងចំទៀតអញ្ចឹងបានអារម្មណ៍ប្រជាប្រដ្ឋនៅតែទទួលអញ្ចឹងប៉ុន្តែខ្ញុំឲ្យគាត់ទទួលអារម្មណ៍ថ្មីសិនដើម្បីធ្វើការផ្លាស់ប្ដូរមួយគាត់ត្រូវទទួលអារម្មណ៍ពាក្យនឹងឲ្យថ្មីសិនថានយោបាយដែលគេប្រើក្នុងសង្គមប្រជាធិបតេយ្យប្រជាប្រដ្ឋគេគាត់តែលឺនយោបាយគេញឹមហ្មងគាត់តែលឺថាអ្នកនយោបាយទៅដល់ផ្ទះគេគឺគេសើចហ្មងសប្បាយពីពួកអ្នកដែលចង់រកដំណោះស្រាយជូនប្រជាប្រដ្ឋគឺគេស្វាគមន៍ហ្មងដល់ពេលក្នុងអារម្មណ៍របស់ប្រជាប្រដ្ឋខ្មែរគឺថាជាមនុស្សដែលស្វែងរកលៀបស្វែងរកមុខរបររស់ស៊ីក្នុងនយោបាយគាត់មានអារម្មណ៍អញ្ចឹងតែគាត់ទៀមទាមកវិញតែអញ្ចឹងបានខ្ញុំថាឥឡូវដល់ស្រ័យរបៀបមកប្រជាប្រដ្ឋខ្មែរឲ្យគាត់ទទួលអារម្មណ៍យកទៅនឹងសិនដើម្បីអីដើម្បីឲ្យយើងបានស្ដាប់បានយូរឬក៏យើងបានចុះជួបគ្នាដើម្បីយើងទៅជែកគ្នាសិល្បៈនៃការធ្វើឲ្យបានសម្រេចយើងទៅជែកគ្នាថាតើយើងធ្វើអានឹងវាមានប្រយោជន៍សម្រាប់យើងទាំងអស់គ្នាអត់ណាទៅជែកគ្នាសិនពេលទៅជែកគ្នាត្រូវហើយបានចាប់ផ្ដើមចែកការងារគ្នាធ្វើតើប្រជាប្រដ្ឋត្រូវធ្វើអីតើអ្នកអលែងអ្នកដឹកនាំត្រូវធ្វើអីអ្នកដឹកនាំគឺអ្នកដឹកនាំក្នុងក្រុមហ្នឹងណាក្នុងក្រុមគឺនៅក្នុងបកនៅក្នុងអីហ្នឹងបកមួយជាបករបស់ប្រជាប្រដ្ឋតែហ្មងណាកូនរាជឬក៏អ្នកណាក៏ដែរពលរដ្ឋគឺស្មើគ្នាទាំងអស់ក្នុងសង្គមខ្មែរមានសិទ្ធិរួមរួមគ្នាធ្វើគណៈបកនយោបាយឃើញទេនេះមានន័យថាប្រជាប្រដ្ឋទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយមានន័យថាពលរដ្ឋអាចរួមរួមគ្នាបង្កើតនយោបាយសិល្បៈនៃការធ្វើឲ្យបានសម្រេចគឺយើងចង់បានអំណាចមកខ្លួនយើងហ្នឹងណាយើងចូលរួមតែចែកគ្នាទៅដោយឥឡូវហ្នឹងបើថាជាបងប្អូនយល់ថាល្អហើយកែគ្នាស្ដាប់ទៅបន្តិចម្នាក់ពេញទៅប្រទេសទៅទៅគង់យូរគង់ទៅទេពីព្រោះយើងដើរទៅតាមទិសដៅត្រូវណាអាចជ្រើសរើសផ្លូវដើរឲ្យត្រូវជារឿងសំខាន់ចាំបាច់ក្នុងជីវិតរបស់មនុស្សក៏ប៉ុន្តែការដើរទៅជាការជួបឧបសគ្គជារឿងធម្មតានៃការដើរគ្មានការដើរណាមួយដែលមិនជួបឧបសគ្គទេក៏ប៉ុន្តែបើសិនណាជាយើងជ្រើសរើសផ្លូវដើរឲ្យបានត្រឹមត្រូវរួចហើយអាផ្លូវដើរនឹងទប់ឧបសគ្គតិចតួចយ៉ាងណាវាគង់ទៅដល់ទិសដៅបើយើងជ្រើសរើសផ្លូវដើរខុសហើយកាន់តែលឿនរុះកាន់តែឆាប់ហ្នឹងទីហិនហើយកាន់តែឆាប់
ចឹងបានខ្ញុំទាញអារម្មណ៍មកវិញខ្ញុំថាខ្ញុំទទួលអារម្មណ៍ដោយបងប្អូនប្រជាប្រដ្ឋដែរហើយខ្ញុំក៏មិនទទួលបងប្អូនប្រជាប្រដ្ឋដែរថាអារម្មណ៍បែបថាគឺកិច្ចការនយោបាយជាកិច្ចការរបស់អ្នកលើមានលើមានក្រោមណាកិច្ចការរបស់អ្នកលើហើយប្រជាប្រដ្ឋនឹងជាអ្នករងគ្រោះក្នុងសង្គមក្នុងការធ្វើនយោបាយអារម្មណ៍បែបហ្នឹងគឺមាននៅក្នុងសង្គមមួយដែលដឹកនាំតាមរបៀបផ្ដាច់ការតាមរបៀបអំណាចជាធំហើយអារម្មណ៍ហ្នឹងវាជាប់ដល់ពេលឥឡូវយើងចង់ធ្វើនយោបាយថ្មីនេះគ្រាន់តែយើងចង់ទៅជួបគាត់លេងគាត់មានអារម្មណ៍ហ្នឹងគាត់យកអារម្មណ៍ហ្នឹងមកគាត់ថាមានអីឲ្យគាត់អត់កិច្ចការចូលរួមដើម្បីទាំងអស់គ្នាគាត់មិនព្រមដូរអារម្មណ៍ហ្នឹងថាមិនបានស្អីក៏គាត់សុំសហ៊ុយដែរគាត់ធ្វើនេះធ្វើនោះថាបើចេញលក្ខៀបទាំងហើយចេញវាមិនរួចធ្វើវាមិនកើតពីព្រោះយើងអត់លុយនោះយើងទាំងអស់គ្នាសត្វតែជាជនរងគ្រោះក្នុងសង្គមនឹងចង់ធ្វើកិច្ចការនឹងឲ្យបានសម្រេចរដ្ឋធម្មនុញ្ញធានាទៅហើយថាយើងទាំងអស់គ្នាមានសិទ្ធិចូលរួមក្នុងសកម្មភាពនយោបាយដោយអារម្មណ៍ប្រជាប្រដ្ឋថារឿងនយោបាយជារឿងរបស់អ្នកស្វែងលៀបយើងប្រដូចប្រដានធ្វើកំណត់ធ្វើនយោបាយគាត់ថាយើងជាក្រុមអ្នកស្វែងលៀបហើយគាត់ប្រាពាក្យថាអាណាក៏ដោយអាណាទៀតអានឹងវាបិទផ្លូវសម្រាប់អ្នកនយោបាយល្អអញ្ចឹងបានអារឿងការគូយ៉ាក្រាមគូអអកានីក្រាមគូអង្ការលេខគូអង្ការលេខនៅក្នុងស្ថាប័នមួយមួយរឿងសំខាន់ណាណាដូចគេហៅថ្នាក់លើថ្នាក់ក្រោមនៅក្នុងសង្គមប្រជាធិបតេយ្យគេអត់គូប្រធាននៅលើទេពួកប្រធាននឹងវានៅក្នុងអារម្មណ៍ប្រជាប្រដ្ឋអាពាក្យថាប្រធាននឹងគឺមានអារម្មណ៍ធំត្រួតលើដល់អញ្ចឹងក្នុងសង្គមប្រជាធិបតេយ្យគេគូវងប្រជាប្រដ្ឋនៅលើគេដាក់សមាជដាក់អីហ្នឹងគេគូនៅលើដល់ពេលយើងចូលមកក្នុងការិយាល័យយើងទៅយើងឃើញប្រជាប្រដ្ឋឃើញប្រជាប្រដ្ឋនៅលើបន្ទាប់ត្រួតឃើញប្រធាននឹងនៅក្រុមអញ្ចឹងពាក្យប្រធាននឹងអត់សំខាន់ហ្មងសំខាន់គឺអារម្មណ៍យល់ដឹងរបស់ប្រជាពលរដ្ឋថាប្រធាននឹងគាត់តែជាអ្នកតំណាងអារម្មណ៍គឺទទួលដឹងហ្មងហើយយើងថាចង្រៃអីគ្រាន់តែគូអលែងអង្ការលេខនឹងឲ្យប្រធាននឹងនៅលើថាវាដឹកដាមជាប់ក្នុងអារម្មណ៍សំខាន់ណាគេធ្វើនយោបាយគឺគេមើលគេមានទស្សនវិស័យល្អិតល្អន់មើលឃើញជំរឿននៃសង្គមមកបើយើងមើលមិនឃើញជំរឿននៃសង្គមទេគ្រាន់តែមានទឹកចិត្តស្នេហាជាតិទេជួយជាតិមិនបានពីព្រោះយើងអត់ស្គាល់ធនធានរបស់ប្រជាពលរដ្ឋធនធានរបស់ជាតិយើងគឺប្រជាពលរដ្ឋជាធនធានធំបំផុតក្នុងការអភិវឌ្ឍសង្គមចុះបើយើងមិនបានកសាងផ្នត់គំនិតយល់ត្រូវរបស់ប្រជាពលរដ្ឋផងស្គាល់ថាយើងកសាងសង្គមប្រជាធិបតេយ្យមួយទៅមិនកើតតាំងពីពេលដែលចូលរួមគិតនេះគាត់មិនចូលរួមគិតជាមួយយើងទេហើយគាត់រត់តានេះរត់តានោះគាត់ធ្វើនយោបាយគាត់មិនបានចូលរួមធ្វើនយោបាយផងគាត់យល់ថានយោបាយជាកិច្ចការរបស់អ្នកផ្សេងអ្នករបបអំណាចដល់អញ្ចឹងនយោបាយសុចរិតទៀនត្រង់ធ្វើមិនកើតត្រង់ចំណុចហ្នឹងបានយើងតម្រង់ការគិតរបស់ប្រជាប្រដ្ឋតម្រង់ការគិតហ្នឹងគឺការយល់ដឹងដោយអារម្មណ៍ពីព្រោះធម្មជាតិនៃភាវៈទាំងអស់ហ្នឹងដូចយើងនិយាយថាអ្នកដឹកនាំជនផ្ដាច់ការហ្នឹងប្រពុតហៅធម៌ហ្នឹងធម៌ទាំងអស់ហ្នឹងវាមិនមែនកំណត់ដឹងដោយភ្នែកគឺកំណត់ដឹងដោយអារម្មណ៍มันសំខាន់ទៅលើសោសាប់តែសំខាន់ទៅលើការយល់ក្នុងអារម្មណ៍របស់ប្រជាប្រដ្ឋថាម៉េចសំខាន់ណាស់ចំណុចហ្នឹងអញ្ចឹងបានយើងផ្ដើមចេញពីបន្តិចទៅការគូអង្គការលេខនៅក្នុងអង្គការមួយមួយឥឡូវហ្នឹងក្នុងសង្គមប្រជាធិបតេយ្យគេគូដាក់ប្រជាប្រដ្ឋនៅពីលើទេអំពីកន្លែងទៅឃើញហ្មងតែប្រជាប្រដ្ឋនៅលើហ្មងអារម្មណ៍យូរជ្រាបជ្រាបហ្មងដល់តែពេលឃើញអ្នកដឹកនាំហ្នឹងហៅយើងទៅលើកតកកអីនៅផ្ទះការទៅអីចឹងណាពេលមានអសន្នអន់ក្រអីឃើញបន្ទានអីឃើញថាអ្នកធ្វើការវត្តខ្ញាញ់ដៃខ្ញាញ់ជើងទៅនៅកន្លែងធ្វើការគឺអារម្មណ៍យើងទទួលយកអត់បានហ្មងបើជាបរទេសឬមកធ្វើការមួយយើងហៅទៅអញ្ចឹងវាទទួលអារម្មណ៍យកអត់បានព្រោះអារម្មណ៍វាប្រឆាំងដល់ពេលអារម្មណ៍យើងគឺអ្នកត្រួតត្រាមេដល់ពេលអញ្ចឹងយើងចេះតែទទួលបានពេលគេការកូនហៅយើងទៅលើកតកទៅតែងរោងការទៅតែងរោងអីឲ្យគេពេលបន់ពេលទៀតយើងទៅអូរៀបចំ
អានឹងហើយដែលខ្ញុំនិយាយថាដូរអារម្មណ៍របស់ប្រជាពលរដ្ឋជារឿងចាំបាច់ហ្នឹងគឺថាខ្ញុំចង់ប្រើពាក្យហ្នឹងទេបើប្រើពាក្យហ្នឹងទៅប្រជាពលរដ្ឋថាស្អីទេចំណុចនេះចំណុចនេះខ្ញុំជ្រាបជាប់បន្តិចទេតកតលថាការដឹកនាំឬក៏ការចូលរួមក្នុងកម្មវិធីបុណ្យកាខ្ញុំថាអ្នកដែលចូលទាំងអស់នោះដឹងប៉ុន្តែអាស្រ័យនឹងមានផលប្រយោជន៍មួយអ្នកទាំងអស់នោះនឹងអ្នកទាំងអស់ដែលបានទៅចូលរួមនឹងដែរគេថាបើមិនបានយកចិត្តអ្នកដែលទទួលខុសត្រូវគេថាយកចិត្តទុកដាក់មេហ្នឹងគេអាចប៉ះបង់នឹងខាតប្រយោជន៍របស់ខ្លួនដែរតាមដែលខ្ញុំយល់ខ្ញុំថាមិនលោកនិយាយចឹងត្រូវមួយយ៉ាងប៉ុន្តែបើសិនណាជាកំណត់ដឹងដល់អារម្មណ៍ធ្ងន់ណាយើងធ្វើការដែរដូចខ្ញុំដឹងខ្លួនខ្ញុំហ្មងមកត្រួតត្រាខ្ញុំសុកចិត្តប៉ះបង់កៅអីតំណាងរាជចោលពីព្រោះអារម្មណ៍ខ្ញុំទទួលយកវាមិនបានតែកំណត់ដឹងដោយអារម្មណ៍ធ្ងន់មែនទែនណាគឺថាទៅអត់រួចហ្មងដល់ទៅអត់រួចទាំងអស់គ្នាអ្នកទាំងអស់គ្នានឹងគ្រាន់តែដឹងនៅក្នុងក្បាលទេប៉ុន្តែមិនកំណត់ដោយអារម្មណ៍ណាបើកំណត់ដឹងដោយអារម្មណ៍ត្មងកាន់តែខ្លាំងទៅជ្រាបទៅថាទេប្រជាធិបតេយ្យអីមកទួតត្រាអញ្ចឹងតែខ្ញុំប្រឆាំងមួយគណៈបក្សសង្គមស៊ីនឹងខ្ញុំថាខ្ញុំឆ្លាញ់សេរីភាពរបស់ខ្ញុំជាងអាយុជីវិតរបស់ខ្ញុំទៀតខ្ញុំទៅតស៊ូដើម្បីសេរីភាពឬចុះបបាត់សេរីភាពតាំងពីក្នុងបក្សខ្ញុំធ្វើមិនកើតបើស្នាជាយើងកំណត់ដឹងដោយអារម្មណ៍ធ្ងន់មែនទេណាកិច្ចការនឹងធ្វើអត់កើតទេតែអនុកំណត់ដឹងដោយការគិតបន្តិចទេមិនមែនជាទម្លាប់ដែលដឹងដោយអារម្មណ៍ទេនៅកម្មវិធីរបស់យើងដល់ទីបញ្ចប់ហើយខ្ញុំសូមធ្វើសេចក្តីបញ្ចប់របស់ខ្ញុំតែប៉ុណ្ណេះមានពេលតិចទេដល់ថាពេលវេលាយើងឥឡូវនេះខ្ញុំទៅថាពេលវេលាយើងឈានដល់ទីបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណដល់លោក Commissioner ដែលបានចំណាយពេលវេលាពិសេសនៅក្នុងថ្ងៃចូលឆ្នាំនេះដើម្បីចូលរួមដល់ជាគំនិតទៅតាមពុទ្ធសាសនាយថាជាលក្ខណៈធម្មទានជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរឲ្យបានយល់ទាក់ទងនឹងអត្ថន័យនៃពាក្យដូចជាពាក្យថាអ្នកប្រជាធិបតេយ្យពាក្យរាជជនផ្ដាច់ការឬក៏មេដឹកនាំហើយនឹងពាក្យនយោបាយនេះជូនដល់បងប្អូនប្រជាពលរដ្ឋសម្រាប់ធ្វើការពិចារណាឲ្យយល់ក្នុងការជ្រើសរើសនៃអ្នកដែលទទួលខុសត្រូវឬក៏ជាអ្នកតំណាងរបស់បងប្អូនហើយខ្ញុំសូមថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋផងដែរដែលបានចំណាយពេលវេលាក្នុងការតាមដានផ្លាប់កម្មវិធីផ្សាយរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍និងបងប្អូនប្រជាពលរដ្ឋមួយចំនួនដែលបានចំណាយថវិកាដើម្បីហៅទូរស័ព្ទមកកាន់កម្មវិធីដើម្បីជួយរកដំណោះស្រាយក៏ដូចជាបញ្ចេញនូវទស្សនៈមួយចំនួនទាក់ទងទៅនឹងបញ្ហាដែលមានកើតឡើងនៅក្នុងសង្គមនេះហើយក៏ខ្ញុំសូមជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋដែលនៅខេត្តបាត់ដំបងខេត្តសៀមរាបខេត្តបន្ទាយមានជ័យក្រុងបៃលិននិងខេត្តពោធិ៍សាត់មួយចំនួនថាកម្មវិធីផ្សាយបន្តផ្ទាល់របស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ចាប់ពីក្រោយពីអាទិត្យនេះតទៅប្រហែលជាមិនអាចបានភ្ជាប់កម្មវិធីផ្សាយបន្តផ្ទាល់នេះទៅទៀតទេដោយសារស្ថានីយ៍នឹងពេលវេលានៃកម្មវិធីផ្សាយបន្តផ្ទាល់នេះគឺអង្គការមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជារបស់លោកកឹមសុខាបានធ្វើកិច្ចកន្ត្រានឬក៏ការជួលនៃស្ថានីយ៍ផ្សាយនឹងទឹកទៅហើយដូច្នេះសម្រាប់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍មានតែការចាក់ផ្សាយនៅ spot មួយចំនួននៅវេលាម៉ោង1ទៅម៉ោង2រសៀលតាមរយៈរលកធាតុអាកាសវិទ្យុ FM 90.25 ឃ្លាំងមួយនៃខេត្តបាត់ដំបងបាទសូមអរគុណសូមជម្រាបលា